សួស្តីអ្នកទាំងអស់គ្នាថ្ងៃខ្ញុំបានធំកាន់តែខិតជិតមកដល់ហើយហើយអ្នកខ្លះក៏បានទៅដល់ស្រុកកំណើតហើយអ្នកខ្លះទៀតក៏កំពុងតែរៀបចំអីវ៉ៃអវ៉ាន់ដើម្បីទៅស្រុកកំណើតហើយចំណែកអ្នកខ្លះទៀតក៏មិនទាន់បានទៅទេទាល់តែគៀកខ្ញុំបានមែនតែនបានទៅព្រោះជាប់ការងារដូចជាខ្ញុំអីអញ្ចឹងដែរណាអញ្ចឹងចំពោះអ្នកទៅក៏ទៅចុះណាចំណែកអ្នកដែលមិនទាន់ទៅតោះយើងរៀនបកប្រែកាសែតខ្លីជាមួយគ្នាណានេះគឺជាអត្ថបទទីបកប្រែទី11ដែលដកស្រង់ជីពីកាសែតភ្នំពេញប៉ុស្តិ៍โอเคហើយអរគុណអ្នកទាំងអស់គ្នាដែលតែងតែ like comment នៅលើមេរៀនរបស់ខ្ញុំហើយអរគុណដែលតែងតែលើកទឹកចិត្តខ្ញុំធ្វើបន្តទៀតអូខេតាថ្ងៃនេះយើងលើកយកអត្ថបទមួយដែលតកតងទៅនឹងការប្រឡងបាក់ឌុបណា exam pass rate increase អញ្ចឹងនេះជាចំណងជើងហើយនេះជាអត្ថបទដោយរាល់ដងអញ្ចឹងនៅមុននឹងបកប្រែអត្ថបទគឺយើងត្រូវតែទីមួយគឺយើងត្រូវមើលពាក្យសិនតើតើមានពាក្យណាដែលយើងអាចដែលមិនទាន់ចេះឬក៏ពាក្យណាដែលយើងគួរស្វែងយល់បន្ថែមដើម្បីឲ្យច្បាស់នៅពេលដែលបកប្រែឲ្យងាយស្រួលហើយនឹងមួយទៀតយើងត្រូវស្វែងរកថាតើនៅក្នុងប្រយោគហ្នឹងប្រយោគនីមួយៗហ្នឹងមានតើពាក្យឬថាកលៃណាជាប្រធានអាណាមួយជាប្រធាននិងអាណាមួយជាកិរិយាសព្ទធំហើយនិងអាណាមួយជាកម្មបទប្រយោគខ្លះអត់មានកម្មបទទេប្រយោគខ្លះក៏មានកម្មបទដែរអញ្ចឹងណាព្រោះទៅតាមកិរិយាសព្ទអូខេឥឡូវយើងមើលអត្ថបទទាំងមូលណាតើតើមានពាក្យណាខ្លះដែលជាអាចជាពាក្យពិបាកដើម្បីយើងងាយស្រួលក្នុងការស្វែងយល់ទាំងអស់គ្នាអូខេ exam pass rate increases អញ្ចឹងអ្នកនរគ្នាចេះហើយណាអាច rate ក៏ចេះ increase ក៏អ្នកខ្លះក៏អត់ទាន់ចេះដែរ rate ពាក្យ increase pass the number of students who pass Cambodia high stake grade 12 exam saw onlya slightly increase this year signaling that score may be plateauing after an overhaul to weed out rampant cheat in 2014 okay អញ្ចឹងពាក្យនៅក្នុងនេះមានពាក្យ pass យើងគេហើយពាក្យ high stake អាចថ្មីសម្រាប់អ្នកខ្លះពាក្យ grade 12 មិនថ្មីទេ examincrease signaling score plateauing ហើយនឹងពាក្យ overhaul to weed out rampant cheat in 2014អញ្ចឹងមានពាក្យខ្លះគឺជាពាក្យថ្មីអូខេយើងសិក្សាទាំងអស់គ្នាណាពាក្យ rate បកប្រែថាអត្រាឬក៏កម្រិតអូខេនៅកន្លែងនេះអញ្ចឹងអត្រាឬក៏កម្រិតអូខេ rate អូខេពាក្យ pass បកប្រែថាជាប់ឬក៏ប្រឡងជាប់អញ្ចឹង I passed the exam ខ្ញុំជាប់ប្រឡងជាប់ហើយអូខេ I passed the test ខ្ញុំធ្វើ test ជាប់ហើយអញ្ចឹងទៅអញ្ចឹង pass បកប្រែថាជាប់ឬក៏ប្រឡងជាប់ឬក៏ធ្វើ test ជាប់ high stake អូខេ high stake កន្លែងហ្នឹងបកប្រែថាដែលមានសារៈសំខាន់សារៈសំខាន់ហ្នឹងមានន័យថាម៉េចវាមានសារៈសំខាន់សម្រាប់ជាជំហានឆ្លងទៅជំហានមួយទៀតណាឧទាហរណ៍ដូចជាប្រឡងបាក់ឌុបបើសិនជាអត់ប្រឡងបាក់ឌុបអត់ជាប់ទេយើងអត់មានការឱកាសក្នុងការចូលរៀនមហាវិទ្យាល័យឬក៏ចូលរៀនក្នុងសាលាល្អៗទេអញ្ចឹងបានគេហៅការប្រឡងបាក់ឌុបហ្នឹងគឺជា high stake exam មកគេហៅ high stake exam ការប្រឡងដែលមានសារៈសំខាន់សម្រាប់ឈានទៅរកន្លែងឬក៏កម្រិតមួយទៀតខ្មែរយើងខ្មែរយើងគឺអត់ប្រឡងបាក់ឌុបអត់ជាប់គឺដូចជាបាត់បង់អ្វីមួយឬក៏ជាឧបសគ្គមួយដ៏ធំដែលយើងមិនអាចឆ្លងទៅរៀនអីផ្សេងទៀតឬក៏ទៅបន្តការងារអីបានច្រើនណាអញ្ចឹងព្យាយាមប្រឡងឲ្យជាប់ណាបងប្អូន slightly increase ពាក្យ increase បកប្រែថា slightly and slightly ណា slightly slightly increase បកប្រែថា increase បកប្រែថាកើនឡើងណា slightly បកប្រែថាស្ដើងប៉ុន្តែក្នុងករណីនេះគឺបកប្រែថាការកើនឡើងសំទោសមិនមែន attitude ទេគឺជានាមណាគឺការកើនឡើងយ៉ាងតិចតួចឬក៏ការកើនឡើងបន្តិចបន្តួចអូខេ slightly increase plateau ជានាមធម្មតាបកប្រែថាខ្ពង់រាបឬក៏គេហៅកន្លែងដែលខ្ពស់មានទាបមានភ្នំមានអីចឹងទៅហ្នឹងគេហៅថាខ្ពង់រាបគេហៅ plateau កម្រិតខ្ពស់ដែលមិនអាចលើសពីនេះទៀតណាក្នុងអត្ថន័យនេះក៏បកប្រែថាកម្រិតខ្ពស់ដែលមិនអាចមានណាជាប់ច្រើនជាងនឹងទៀតឬក៏មិនដែលបន្ទុកទាំងអស់ហ្នឹងអត់មានណាយកបានច្រើនជាងនឹងទៀតទេ signal ណា signal ជាកិរិយាសព្ទបកប្រែថាឲ្យសញ្ញាឬក៏ជាសញ្ញាជានាមបកប្រែថាសញ្ញា signal អានថា signal overhaul
overhaul បកប្រែថាកំណែទម្រង់ណាជានាមបកប្រែថាកំណែទម្រង់ឬក៏ការរើដើម្បីជួសជុលបើនិយាយពីឧបករណ៍សម្ភារៈវិញគេរើវានៅជួសជុលគេហៅថា overhaul ប៉ុន្តែបើសិនជានិយាយពីរបៀបរបបក្នុងការធ្វើការរបៀបរបបក្នុងការអនុវត្តអ្វីមួយគេហៅថាជាងកែទម្រង់អឧបមាថាយើងត្រូវទៅក្រសួងការបរទេសយើងត្រូវទៅជួបអ្នកណាទៅបន្តមកអ្នកណាទៀតអញ្ចឹងវាមានស្តង់ច្រើនពេកឥឡូវគេធ្វើកំណែទម្រង់អញ្ចឹងគេកាត់បន្ថយអញ្ចឹងទៅទៅ direct ដល់កន្លែងនឹងតែម្ដងថាកំណែទម្រង់អញ្ចឹង overhaul with បកប្រែជាកិច្ចសព្ទបកប្រែថាបំបត្តិឬក៏កំចាត់ចោលធ្វើកំឲ្យមានអញ្ចឹងណាអញ្ចឹងអានឹងបើនិយាយពីស្មៅរុក្ខជាតិគេហៅថាដកចេញបើនិយាយពីគេហៅអ្នកនរនេះដែលធ្លាប់រើសអង្គរអង្គរមាននេះអង្គរមានក្របស្មៅហ៎យើងរើសចេញហ្នឹងគេហៅថាដកចេញដែរគេហៅ weed ដែរ to weed មួយទៀតគឺ rampant ណា rampant ជា adjective បកប្រែថាដែលគ្មានមធ្យោបាយទប់ទល់ឬដែលគ្មានមិនដឹងថាទប់ទល់មិនទេណាដែលមិនដឹងថាទប់ទល់យ៉ាងម៉េចឬក៏ដែលមិនដឹងថាគ្រប់គ្រងយ៉ាងម៉េចអញ្ចឹងណាអូខេ rampant អូខេโอเคអញ្ចឹងយើងចេះពាក្យទាំងអស់នឹងហើយឥឡូវយើងចាប់ផ្ដើមជួយបកប្រែចាប់ផ្ដើមរៀនបកប្រែទាំងអស់គ្នាអូខេឥឡូវយើងមើលប្រយោគ exam pass rate increase អូខេតើមួយណាជាកិច្ចសព្ទមួយណាជាប្រធានអូខេខ្ញុំមើលឃើញហើយគឺ increase គឺជាកិច្ចសព្ទ increases ដោយសារតែកិច្ចសព្ទដោយសារតែប្រធាននឹងជាឯកវចនៈអូខេចំណែកប្រធានគឺ exam pass rate អូខេโอเคយើងស្គាល់ប្រធានយើងស្គាល់កិច្ចសព្ទហើយតែយើងបកប្រែទាំងអស់គ្នាexam pass rate បកប្រែថាអត្រាជួយបកពីក្រោយមុនណាអត្រាឬក៏កម្រិតនៃការប្រឡងជាប់អូខេអត្រាបកប្រែថាអត្រានៃការប្រឡងជាប់ក៏បានកម្រិតនៃការប្រឡងជាប់ក៏បានណាណាពាក្យអត្រានឹងកម្រិតដូចគ្នាណាអញ្ចឹងអត្រាឬក៏អត្រានៃការប្រឡងជាប់ increase បកប្រែថាកើនឡើងអញ្ចឹងអត្រានៃការប្រឡងជាប់មានការកើនឡើងអូខេអូខេអញ្ចឹងយើងមើលប្រយោគមួយទៀតគឺ number of តតតតឥឡូវខ្ញុំបានមើលហើយអញ្ចឹងខ្ញុំដឹងថាណាជាប្រធានណាជាកិច្ចសព្ទអញ្ចឹងប្រធានរបស់ក្នុងប្រយោគនេះគឺ the number of student ប្រធានចុះឯណាកិច្ចសព្ទបងប្អូនមើលមករាវមើលណាមួយកិច្ចសព្ទកិច្ចសព្ទគឺពាក្យសអូខេអញ្ចឹងnumber student ជាប្រធានសចុះក្នុងនេះមានសឃើញអីគេឃើញអានេះជាកម្មបទនៃការឃើញណា only slightly increase this year មានន័យថាមានការកើនឡើងដល់តិចតួចប៉ុណ្ណោះនៅក្នុងឆ្នាំនេះអូខេអានឹងជាកម្មបទនៃពាក្យឃើញអីឃើញមានការកើនឡើងតិចតួចបំផុតនៅក្នុងឆ្នាំនេះអកុជាពាក្យផ្សេងផ្សេងទៀតអីគេអូខេពាក្យផ្សេងផ្សេងទៀតពាក្យ who passed the Cambodia high stake exam 12 grade exam ហ្នឹងគឺជាព័ត៌មានបន្ថែមទៅលើ number of student ណាគឺជាព័ត៌មានបន្ថែមទៅលើ number of student តែយើងនឹងបកទាំងអស់គ្នាថាតើឃើញខ្ញុំដាក់សញ្ញានេះទេគឺថាវាផ្ដល់ព័ត៌មានបន្ថែមទៅឲ្យ number of student ដែលជាប់ហ្នឹងណា number of student អីគេអូខេចុះចំណែកខាងក្រោម signal that score be play to in អីយ៉ាងហ្នឹងអានឹងអីគេអានឹងគឺជាគេហៅថាលទ្ធផលណាលទ្ធផលនៃ slightly increase ហ្នឹងអាការកើនឡើងដល់តិចតួចហ្នឹងគឺអញ្ចឹងលទ្ធផលរបស់វាគឺជាសញ្ញាអីគេអញ្ចឹងទៅអូខេអញ្ចឹងអានេះគឺវាប្រាប់ព័ត៌មានបន្ថែមថាជាលទ្ធផលនៃ slightly increase ហ្នឹងគឺជាសញ្ញានៃអីអញ្ចឹងទៅអូខេโอเคអញ្ចឹងយើងដឹងហើយថាអាណាជាអីអាណាជាអីអញ្ចឹងឥឡូវយើងចាប់ផ្ដើមបកប្រែណា the number of student បកប្រែថាចំនួនសិស្សអូខេ number of student ចំនួនសិស្ស who pass Cambodia high stake grade 12 exam បកប្រែថា who កន្លែងនេះបកប្រែថាដែលណាដែល pass បានប្រឡងជាប់បានប្រឡងជាប់យើងបកកន្លែងនេះបកប្រែកន្លែងនេះ high stake បកប្រែថាដែលមានសារៈសំខាន់ណាស់ណាអញ្ចឹងអ្នក who ដែលបានប្រឡងជាប់ការប្រឡងថ្នាក់ទី12ណា
grade fail exam បើថាការប្រឡងថ្នាក់ទី12បើបកបន្តម្នាក់ទៀតដែលមានសារៈសំខាន់ដើម្បីឈានទៅរកឱកាសផ្សេងទៀតនៅប្រទេសកម្ពុជាខ្ញុំបកប្រែអញ្ចឹងវិញពេកអញ្ចឹងខ្ញុំបកប្រែម្ដងចំនួនសិស្សដែលបានប្រឡងជាប់ការនៅការប្រឡងថ្នាក់ទី12ដែលមានសារៈសំខាន់នៅប្រទេសកម្ពុជាឃើញមានសណែណាឃើញមានណាឃើញមាន only slightly increase this year មានន័យថាឃើញមានការកើនឡើងតែបន្តិចបន្តួចប៉ុណ្ណោះណាឃើញមានសការកើនឡើងតែបន្តិចបន្តួចប៉ុណ្ណោះនៅក្នុងឆ្នាំនេះ this year អូខេនៅក្នុងឆ្នាំនេះតើអ្នកនរគ្នាអញ្ចឹង signaling that អូខេឃើញអា signaling that ហ្នឹងផ្ដល់ព័ត៌មានបន្ថែមទៅលើពាក្យអា slightly increase នៃការកើនឡើងទៅថាជាសញ្ញាបង្ហាញថា score maybe plateauing អញ្ចឹង score បើថាពិន្ទុអាចនឹងមានកម្រិតខ្ពស់ហ្នឹងខ្ពស់យ៉ាងម៉េចខ្ពស់ដែលថាខ្ពស់ដែលมันអាចឡើងទៅទៀតណាអត់មានអាចឡើងទៅទៀតបានទេដែលថាលើសពីអ្វីដែលថា plateauing នេះបើប្រែថាខ្ពស់ដែលมันអាចដូចថាប្របាក់នឹងឡើងទៅទៀតណា after បន្ទាប់ពី an overhaul to with okay an overhaul to with our rampant cheat in 2014បន្ទាប់ពីការធ្វើកំណែទម្រង់ណាokay and our whole នឹងបបែកការធ្វើកំណែទម្រង់ to with our rampant cheat to with our នឹងបបែកថាម៉េចមិញដើម្បីយើងរៀនមិញហើយនេះដើម្បីលុបបំបត្តិឬក៏កំចាត់ចោលនៅ rampant cheat rampant បបែកថាដោយគ្មានមធ្យោបាយទប់ទល់ឬក៏បបាក់ទប់ទល់cheat នឹងបបែកតែបោកប្រាស់ប៉ុន្តែក្នុងកន្លែងនេះអត់តែបោកប្រាស់ហ្នឹងថាលួចមើលគ្នាណាការលួចមើលគ្នាឬការចម្លងគ្នាឬក៏ការលួចមើលសភៅដើម្បីប្រឡងអញ្ចឹងណានៅក្នុងឆ្នាំ2014អូខេអ្នកទាំងអស់គ្នាតើណែអញ្ចឹងក្រោយពីវិធានការនៃការលុបបំបត្តិចោលនៅការលួចមើលគ្នានៅក្នុងឆ្នាំ2014នៅពេលដែលមានការដាក់ចាត់វិធានការអញ្ចឹងទៅការសិស្សទាំងអស់គឺខំប្រឹងអញ្ចឹងឃើញមានការកើនឡើងនៅពិន្ទុនៃការប្រឹងโอเคអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានតាមដាននៅវីដេអូមេរៀននេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបានមេរៀនចំណេះដឹងថ្មីៗពីការរៀននេះអរគុណច្រើនជម្រាបលា